Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំភាពបង្ក្រាបទីតាំងលក់សត្វព្រៃមួយកន្លែងនៅស្រុកកណ្ដៀងខេត្តពោធិ៍សាត់ចានេះបើតាមសមត្ថកិច្ចកងរាជអាវុធហត្ថសហការជាមួយនឹងកម្លាំងនគរបាលបញ្ជាការចាឯកភាពស្រុកកណ្ដៀងបានចុះឆែកឆេរលំនៅឋានដែលមួយកន្លែងគឺរកឃើញសត្វព្រៃជាច្រើនក្បាលនិងធ្វើការដកហូតដើម្បីយកទៅចាក់លែងចូលទៅក្នុងស្ទឹងពោធិ៍សាត់វិញបប្រតិបត្តិការខាងលើធ្វើឡើងនៅវេលាម៉ោង2ព្រសៀលថ្ងៃទី5ខែធ្នូចាត្រង់ចំណុចផ្ទះតេងលក់ផលិតផលអនុជលផលស្ថិតក្នុងភូមិថ្លាអំពិលស្រុកស្រែស្ដុកស្រុកចាជាស្រ័យឃុំស្រែស្ដុកស្រុកកណ្ដៀងខេត្តពោធិ៍សាត់កិច្ចប្រតិបត្តិការខាងលើធ្វើឡើងដោយបានការសម្របសម្រួលពីលោកព្រះរាជអញ្ញាអមសាលាដំបូងខេត្តនៅទីតាំងលក់ផលិតផលជលផលដែលបានដែលមានម្ចាស់ឈ្មោះកុងកូណាអាយុ30ឆ្នាំជនជាតិខ្មែរនិងប្រពន្ធឈ្មោះហ៊ុនស៊ីណាអាយុ34ឆ្នាំជនជាតិខ្មែរបច្ចុប្បន្នរស់នៅភូមិឃុំកាត់ហាត់ខាងលើកិច្ចសហប្រតិបត្តិការបង្ក្រាបករណីខាងលើកំឡាំងបានដកហូតនៅវត្ថុតាងជាក់ស្ដែងរួមមានសត្វអណ្ដើកចំនួន17ក្បាលទម្ងន់12គីឡូក្រាមសត្វពស់សង្សឿចំនួន8ក្បាលទម្ងន់12គីឡូក្រាមសត្វពស់វែកស្រងែចំនួន5ក្បាលទម្ងន់ប្រហែលជា7គីឡូក្រាមសត្វឆ្មាអន្សងចំនួន1ក្បាលគឺទម្ងន់គឺចាស់ជិត1គីឡូនិងសត្វពស់ត្រីចំនួន26គីឡូក្រាមនិងសត្វពស់វែកចំនួន2ក្បាលដែលសរុបទាំងអស់គឺ58គីឡូក្រាមចំពោះប្តីប្រពន្ធម្ចាស់លំនៅឋានត្រូវបានបំពេញបែបបទប្រកល់ជូនមន្ត្រីជំនាញសង្កាត់រដ្ឋបាលជលផលកណ្ដៀងដើម្បីបន្តនីតិវិធីចំណៃវត្ថុតាំងទាំងអស់ចាក់លែងចូលទៅក្នុងស្ទឹងពោធិ៍សាត់តែម្ដងចា៎បាទលោកស្រីនៅក្នុងព័ត៌មាននេះដែរគឺមានការរិះគន់មួយចំនួនជុំវិញការដែលសមាជិកជំនាញបាទរដ្ឋបាលនេះគឺយកទៅប្រឡែងនៅឯស្ទឹងពោធិ៍សាត់បលែងមកបលែងពោះវែកពោះរវើចលាមអីនេះមិនធម្មតាទេបាទប្រជាពលរដ្ឋនៅរស់ចិត្តខាងទឹកដងទលេស្ទឹងពោធិ៍សាត់ហ្នឹងថា VV ឲ្យកូនយើងបាទគេបលែងពោះវែកទៅព្រិតទៅប្រងនោះក៏ចាប់បានហ្នឹងហើយគេយកទៅបលែងហ្នឹង VV ហ្នឹងគឺថាវាចូលផ្ទះអ្នកស្រុកអ្នកភូមិហ្នឹងចឹកកូនចឹកចៅគាត់ស្លាប់បាត់បង់ជីវិតទៅទៀតណាសុធាវិចាបាទពីព្រោះអត់មានដកពឹសផងហើយយកទៅបលែងឆៅឆៅនឹងហើយអញ្ចឹងបានន័យថាគ្រោះថ្នាក់សម្រាប់ពួកគាត់នេះជាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋដែលរស់នៅលើដងស្ទឹងពោធិ៍សាត់នោះបាទដែលយកទៅប្រឡែងប្រឡែងទៅពោះវែកហើយបើចាប់បានក្រពើហើយយកក្រពើទៅប្រឡែងទៀត VV អស់លោកលោកស្រីបាទយកគេហៅបាទដូចជាហៅនាងអីគេនាងអីគេក្រពើដែលគេចាប់បាននៅអង្គរលោកមុនដែលគេយកទៅប្រឡែងនោះអត់បានចាំឈ្មោះដែរហេសុធាវីធ្វើអ្នកព័ត៌មានគាត់ណាឈ្មោះក្ពើដែលគេយកទៅចាប់គេយកទៅប្រឡែងគេចាប់មកវិញឈ្មោះស្អីនាងអីខ្ញុំប្រភ្លេចទៅណាចានាងអីគេទេបាទក្ពើឈ្មោះគេដាក់ឈ្មោះណាបាទនាងឡាំដួយហេសុធាវីអត់ចាំមែនខ្ញុំគាត់ណាសាកមើលថាស្វីចាំអត់អត់ចាំនាងឡាំដួយណាឡាំដួយចូលចាប់បានឡាំដួយនោះយកទៅប្រឡែងឡាំដួយនៅពេញស្ទឹងពោធិ៍សាត់ទៀតមិនវីវយបាទអ្នកនេសាទក្មេងៗទៅចុះងូតទឹកប្រេងប្រងប្រេងប្រងមិនខំដាច់ពងហ៎ចា៎បាទហើយប្រឡែងនៅពោះវាយទៀតចាប់បានទាំងដើកមែនដើកវាមិនអីទេអាពោះឆ្លានពោះអីនេះបាទពោះសងសឺអីនេះប្រភេទពោះស្លូតពោះអត់ពឹសហើយយកពោះវើចបាទយកទៅប្រឡែងដែរនឹងវីវយកូនហើយបាទអញ្ចឹងអាបញ្ហាដែលថាបាត់ល្មើសសត្វព្រៃនេះឬក៏បរិភោគសត្វបាទសត្វព្រៃនេះគឺខុសច្បាប់បាទប្រជាពលរដ្ឋរបស់យើងដែលរស់នៅតាមតំបន់ព្រៃភ្នំគឺថាគាត់អះអាងថាជាការប្រមាញ់ជាលក្ខណៈប្រពៃណីពីដើមពីដូនតាមកគឺថាសត្វអីក៏ប្រមាញ់ដែរខ្លាមាំងឆ្លុះប្រើសឲ្យតែឃើញគឺបរបាញ់ដើម្បីយកមកបរិភោគបាទប៉ុន្តែដល់ក្រោយមកទៀតមិនយកមកបរិភោគអីទេគឺជួញដូរយកទៅលក់នៅទីផ្សារបាទរហូតដល់យកពីព្រៃពីភ្នំមករហូតដល់នៅតាមភោជនីយដ្ឋានក្នុងរាជធានីភ្នំពេញក៏មានហាងដែរលក់សាច់សត្វព្រៃដែរ
bà bà ở lúc lúc xoay bởi mất bản đăng xong rì ca mọc tụ tụ thiên âm bà tụ tụ thiên âm nâng chốt sơ bằng kết bà đảm bày xã ca cho mùi xong bắt đặc cách bọn krap ở ban nâu phô chí nề than à hà rà than nề nế đà miên lúa sạch sạch bởi được chứ này.